យើងទាំងអស់គ្នាកំពុងតែតឹងរង់ចាំ iPhone 13 ស្របពេលនឹងដែរ Apple បានបញ្ចេញជាមួយនឹង iOS 15 ដែលទាំងអស់គ្នាអាចធ្វើការអាប់ដេតនៅលើ iPhone របស់លោកអ្នកចាប់ពី iPhone 6s ឡើងទៅដែលវានាំមកនូវមុខងារឬ feature ជាច្រើនដូចមុខងារមួយនេះអញ្ចឹងវាអាចឲ្យយើងធ្វើការ download រូបភាពជាច្រើនក្នុងពេលតែមួយរួច save ទៅក្នុង photo ដោយមិនចាំបាច់ចូល download ម្ដងហើយម្ដងទៀតដូចនេះវាមានភាពងាយស្រួលឬអាចញ៉ារូបភាពភ្លាមៗទៅកាន់មិត្តភ័ក្តិរបស់អ្នកក្នុង iMessage Group ឬ download រូបភាពសំខាន់និងមានប្រយោជន៍ចូលទៅក្នុង Apple Note ជួបគ្នានៅវីដេអូក្រោយយើងនឹងលើកយក feature ថ្មីៗមកនិយាយនិងស្វែងយល់ទាំងអស់គ្នា